អញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីពុតជាក្តោបក្តួលណាមុននេះលោកម៉ាធីវបានបង្ហោះថាថ្ងៃនេះគឺជាខួបអ្វីៗពីៗរបស់គាត់គម្រប់ខួប5ឆ្នាំជាមួយប្រពន្ធបាយជាត្រូវនៅមន្ទីរពេទ្យដូចគ្នា ក្រោយពីតារាសម្ដែងស្រីលីដៃបានឆ្លងនៅជំងឺ Covid-19 រួចមកដែលបានប្រកាសការពិព្រឹកម្សិលមិញកាន់តែធ្វើឲ្យแฟนแฟนមានការចាប់អារម្មណ៍នឹងអាណិតដល់គ្រូសានាងយ៉ាងខ្លាំងជាពិសេសកូនតូចតូចរបស់ពួកគេដែលពេលនេះបានត្រឹមលុកយាយលុកតាជាអ្នកមើលថែបន្តអ្វីដែលសំខាន់ជាងនេះទៅទៀតថ្ងៃនេះគឺជាថ្ងៃខួបគម្រប់អាយុពីពី5ឆ្នាំដល់ពួកគេបានរៀបការសាងជីវិតគ្រួសារជាមួយគ្នា តែបាយជាពេលនេះម៉ោងនេះអ្នកទាំងពីរត្រូវមកកេងនៅក្នុងមន្ទីរពេទ្យដើម្បីឲ្យគ្រូពេទ្យមើលថែព្យាបាលជាមួយនឹងជំងឺ Covid-19 នេះទៅវិញបើតាមការសរសេរនៅក្នុងបណ្ដាញសង្គម Instagram ដែលយើងខ្ញុំលើកមកត្រੂត្រាស់សង្ខេបសង្ខេបគឺលោកក៏បានសំតោដែលធ្វើឲ្យប្រពន្ធជួបនៅរឿងនេះដែរ ហើយបើទោះបីជាលោកនិងប្រពន្ធបានឆ្លងនៅជំងឺដល់កាយសាហាវក៏លោកនៅតែព្យាយាមរកមមទទួលការព្យាបាលពីលោកគ្រូពេទ្យគូបញ្ជាក់ផងដែរថាលោកម៉ាធីវនិងលីដាយស្រឡាញ់គ្នាអស់រយៈពេលយ៉ាងយូរដែលកន្លងមកត្រូវបានគេចាប់ទុកថាជាគូស្វាមីភរិយាគម្រូមួយមិនដែលមានរឿងអាស្រូវឬក៏រឿងផិតក្បត់គ្នាអ្វីនោះទេតែមានរឿងល្អៗធ្វើជាមួយគ្នាជានិច្ច ជីវិតពិសេសជីវិតរបស់ពួកគេក៏មិនដាច់បែកគ្នាសូម្បីតែម្ដងតែនៅពេលនេះពួកគេបាននៅឆ្ងាយពីគ្នាលុត្រាតែជំងឺរបស់ពួកគេបានទូស្រាលឡើងវិញតើមានឱកាសជួបជុំគ្រូសាឡើងវិញចាក្រោយពីលោកម៉ាធីវបានបងអស់សាសារជាថ្មីនៅលើបណ្ដាញសង្គម Instagram បានប្រាប់ថាថ្ងៃនេះគឺជាថ្ងៃខួបគម្រប់អាយុ២២របស់គាត់គឺចំនួន5ឆ្នាំ ជាមួយនឹងភរិយាបែរជាមិនមែនកម្មវិធីជប់លៀងឬក៏ធ្វើខួបគឺត្រូវសម្រាប់ព្យាបាលជំងឺនៅពេទ្យដូចគ្នាទៅវិញអ្វីដែលសំខាន់នោះជំងឺនេះគឺពិតជាសាហាវខ្លាំងណាស់ក្រោយពីឃើញបែបនេះឲ្យបានធ្វើឲ្យទស្សនិកជនក៏ដូចជា fan fan មានការព្រួយបារម្ភក៏ដូចជាអាណិតដល់អ្នកទាំងពីរខ្លាំងណាស់ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា ស <Gãi> ូមជួយ subscribe និងរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា